អូខេឥឡូវនេះខ្ញុំមកដល់ហើយបាទថ្ងៃនេះមកមកលេងលោកគ្រូអ្នកគ្រូហេមានសួរលោកគ្រូអ្នកគ្រូអ្នកប្អូនស្រីបាទអង្គការវិចិត្រករខ្មែរដើម្បីកុមារបាទតែថ្ងៃហ្នឹងថ្ងៃ anniversary ឲ្យប្អូនស្រីគូមួយសម្រាប់មកអូនមកបង្ហាញឲ្យបងប្អូនបានឃើញនេះស្នាទឹកដៃរបស់ប្អូនស្រីបាទគូរូបបាទគ្នា4នាក់សម្រាប់ anniversary 7ឆ្នាំអរគុណបងស្រីបាទអញ្ចឹងអ្នកអស់គ្នាដែលនឹងឲ្យអ្នកអស់គ្នាដែលចំណាប់អារម្មណ៍ចង់រៀនគូរូឬក៏ដូចថាចង់បលេងបងប្អូននៅនេះបាទលោកគ្រូនៅនេះមានអ្នកដែលគាត់មកចូលរួមហាត់រៀនហ្នឹងប្រហែលអ្នកអីប្រហែលអ្នកលោកគ្រូនៅនេះទាំងអស់ក្មេងទាំងអស់70នាក់70នាក់ហ្នឹងសិតតែអ្នកនៅម្ដុំស្រុកនៅនឹងទាំងអស់ហ្នឹងអត់មានអ្នកក្រៅណាមកអ្នកក្រៅពួកមកវិទ្យាល័យពួកហាត់ឆ្លងគេមករៀនតែខាងចិត្តស្លាប់ចិត្តសិល្បៈអីមកដែរមកតាមចិត្តសិល្បៈយីសិកបាទគ្រូឯកជនគាត់មកជួយបរៀនបន្ថែមរៀនមករៀនខ្លួនឯងប្រព័ន្ធនៅខាងគំនូរហ្នឹងដើម្បីគាត់ស្រួលទៅរៀនពួកក្មេងតាមបាឯកជនហ្នឹងបាទគេមកច្រើនហើយនឹងគ្រូមួយទៀតជាគ្រូរដ្ឋដែរគាត់នៅខាងកំពង់ទូតក៏គាត់មករៀនដែរអូហើយគាត់មានអ្នកទី12រងថ្ងៃផងបាទការដែលគាត់មករៀនហ្នឹងគឺយើងអត់មានគិតកម្លាំងគិតអីណាគាត់បាទអត់មានគិតតែគាត់ថាសំរិទ្ធអីក៏យកមកខ្លួនឯងយើងផ្ដល់ឲ្យគាត់ទៀតយើងផ្ដល់ឲ្យគាត់ទៀតណាព្រីគាត់ទៀតអញ្ចឹងវាតកតទៅនឹងការមកទទួលយកនៅចំណេះដឹងដែលអត់គិតថ្លៃបែបហ្នឹងសម្រាប់អង្គការហ្នឹងតើលោកគ្រូអាចជម្រាបជូនមកថាយើងបានថវិកាពីណាសម្រាប់គ្រប់គងប្រចាំថ្ងៃយើងបាទនិយាយរួមគឺតាប្រកាសរបស់គឺខ្ញុំផ្ដល់ទាំងអស់អូយយើងចំណាយបាទក្នុងមួយខែបើយើងខ្វះអត់2000ក៏យើងអាចជួយខ្លួនមិញសឹកនេះបានបាទអូលោកគ្រូបាទលះបងមែនតើបាទអញ្ចឹងការលះបងនេះក៏សង្ឃឹមថានឹងមានការចូលរួមពីអ្នកដែលគាត់មានចន្ទានចិត្តល្អថាដើម្បីចូលរួមចំណាយមួយជួយលើកស្ទួយវិស័យគំនូរខ្មែរយើងអភិរក្សពីព្រោះថាបើសិនជារួមខ្ញុំទៅសាវលោកគ្រូមែនតើដែលលោកគ្រូយកចំណេះដឹងទាំងអស់ហ្នឹងមកបង្កើតជាអង្គការហើយផ្ដល់ចំណេះដឹងបន្តព្រោះថាមងាយមានអ្នកគិតចឹងឯងព្រោះណាគេមានឋានៈដៃហើយគេច្រើនគេចាត់លាក់គឺគាត់បាទលាក់ឯងតែឯងឬគាត់ខ្ជិលមកបរៀនណាទៅហើយគាត់នេះរួចតាមអីហើយបងប្អូនគាត់លាក់ហ្នឹងហើយចឹងអាយដមលោកជំទាវភ្ញៀវកញ្ជួអ៊ំពុំមីងទាំងអស់គ្នាដែលគាត់ថាចង់មកលេងមើលទស្សនភាពបាទនៅអង្គការបាទក៏ដូចជាចង់ជួយផ្សេងផ្សេងផ្នែកផ្សេងផ្សេងទៀតបាទជាថាការសម្ភារៈក្តីនេះបាទជាស្នាដៃនេះស្នាដៃគ្រូកូនសិស្សលោកគ្រូនេះក្រុមទី1នេះឯងនេះបងស្រីទាំងអស់បាទក្រុម1ក្រុម1ក្រុម1អូគេមានក្រុមគេបាទនេះក្រុម1បាទបាទបងប្អូននេះក្រុម1ក្រុម1ក្រុមទី1បាទមានច្រើនណាស់ស្គាល់ខ្លះអត់ស្គាល់ខ្លះហ្នឹងហើយតារាចម្រៀងតារាចម្រៀងនៅពីដើមបាទនេះស្លឹកអំពិលបងប្អូនបាទនេះគឺមិនធម្មតាទេបាទស្លឹកអំពិលទូចទូចហ្នឹងគឺយកមកផ្គុំធ្វើជារូបគំនូរបាទនៅនេះបងប្អូនទាំងអស់គ្នាដែលចង់ជួយបានតាមរយៈការទិញសម្ភារៈអស់ហ្នឹងបាទអញ្ចឹងទាំងគំនូរទាំងអស់នេះផ្គុំជាញជារូបហ្នឹងគឺយកស្លឹកអំពិលបាទយកមកផ្គុំចូលគ្នាហើយយើងផាត់ពណ៌ថែមតិចតួចអញ្ចឹងយើងអាចជួយតាមរយៈការគ្រប់គ្រងនៅស្នាដៃគំនូរទាំងអស់ហ្នឹងបាទហើយនេះគឺជាបាទចម្លាក់ទៀននៃការមុនខ្ញុំបានចុះមកយកពណ៌មានភាសាដែរគឺជាស្នាដៃមួយដែលលោកគ្រូបានចែកជូនដល់បងប្អូនក្មួយក្មួយហើយគាត់អាចបង្កើតនៅស្នាដៃនេះបន្តទៀតបាទនេះគឺជាចម្លាក់ទៀនណាបងប្អូន
អាគឺផ្ដើមចេញពីការប្រមូលទៀនតាមវត្តទីអារាមឯផ្សេងផ្សេងឬក៏មានឈ្មោះក៏យកមកលក់អីទៅយើងយកទៀននឹងមករំលាយហើយយើងចាក់ចេញជាពុម្ពក៏មកយើងឆ្លាក់ចេញជារូបគំនូរបែបនេះបាទអញ្ចឹងលោកគ្រូផ្ទាំងគំនូរទាំងអស់នេះគឺមានតម្លៃផ្សេងផ្សេងគ្នាបាទហើយរហូតមកដល់ពេលនេះមានការគ្រប់គ្រងយ៉ាងណាដែរសម្រាប់ចម្លាក់ទៀនចម្លាក់ទៀនដែរអត់មានភ្ញៀវគេមកអត់មានទេបាទបាទដោយសារតែមានគេអត់សូវស្គាល់ហើយឬក៏យ៉ាងម៉េចដល់លោកគ្រូកន្លែងអង្ការខ្ញុំផងបាទអត់សូវស្គាល់ព្រោះចម្លាក់ទៀននឹងបើតាំងឃើញមិនសូវមានដូចថាមានប្រហែលកន្លែងលោកអំនេះមានតែលោកគ្រូមកតាបាទអាចមានតែលោកគ្រូទេធ្វើចម្លាក់ទៀនហ្នឹងបាទគេអាចធ្វើចម្លាក់អីផ្សេងទៀតតែយើងណាដៃយើងមានគុណគ្មីបាទអាចចេះឆ្លាក់យើងអត់ចង់ឲ្យគាត់យកឈើមកឆ្លាក់វាបាទយកបលយើងអាចខ្លាញ់តាក់ថាខ្លាញ់ដើមឈើបាទអានេះយើងដែលគេចោលហើយយើងយកឆ្នៃប្រឌិតឡើងវិញឲ្យទៅជាវត្ថុមួយជាអនុស្សាវរីយ៍បាទអញ្ចឹងចម្លាក់ទៀននេះបងប្អូនដាក់ថាគេដាក់អីស្អាតទៅគឺច្រឡំយកតាំងនៅផ្ទះគ្រៀងក្តៅលីអស់តែអត់អីទេអត់មានយើងដាក់ក្នុងវត្តមានអីមានលីអញ្ចឹងបាទនេះអត់អីទេបាទឯកឡូវត្តអីកឡូដាក់កន្លែងក្តៅខ្លាំងអីហ្នឹងភ្លេចខ្លួនយល់ទេយល់ទេទិញហើយយកដាក់គូតឡានភ្លេចខ្លួនលីក្តៅដាក់កូនកុំដាក់អីទេបាទអាយយើងតាំងអស់ហើយបាទនេះស្ម័គ្រចិត្តចូលបម្រើកងទ័ពអូបាទនេះមានច្រើនទៀតតែបាទដូចមានអាអីធ្វើស្មុកខ្មុកទេលោកគ្រូខ្មុកបាទខ្មុកគឺខ្មុកយូរមានច្រើនណាហ្វេហ្វេមច្រើន You like ចង់ចូលចិត្តគូរូបអីកូនគូរូបវិញសោះចង់គូរូបបាទនៅឲ្យបងប្រហៀនណាឲ្យបងប្រហៀនណាមកខាងមកបាទនេះគឺយើងដើរមើលតិចបងប្អូនណាឲ្យបងប្អូនបានឃើញតែព្រៃមង្គលហ្នឹងមិនមែនទេអាចតែតាមប៉ុនទៀនអីមកឡើងអូនេះកាយើងគាត់រៀបចំបាទយើងរៀបចំយើងរួមតប៉ិតទៅលោកគ្រូក៏មានការងារដែលគាត់ការងារក្រៅឬក៏គំនូរលោកគ្រូគូឬក៏ការងារអស់នេះឯងដែលលោកគ្រូបានចំណូលអាហ្នឹងមកគ្រប់គុំនៅក្នុងអង្គការរបស់គាត់ហ្នឹងណាបងប្អូនអស់គ្នាអញ្ចឹងជួយគាំទ្រលោកគ្រូផងការត្រូវការដបតៃស្ការភ្លើងអីប៉ុនទៀនអីបាទឬមួយក៏ត្រូវដូចខ្ញុំចាំបានការដូចកាយគ្រីស្មាឬក៏ស្អីអញ្ចឹងត្រូវការឆ្លាក់រូបស្នោផ្សេងផ្សេងធំធំអញ្ចឹងលោកគ្រូអាចធ្វើបានដូចគ្នាអូខេបាទបាទនេះឥឡូវយើងមើលមកជុំមកបងប្អូនណានេះទស្សនវិជ្ជាបាទលក្ខណៈនៅបែបជនបទបាទលហុងផ្លែបាទស្វាយចាប់ដើមជិះក្តាប់ហើយតានេះហូងបាយហូងបាយអាអ៊ំកំពុងតែលេងឆ្នាំងហេឡូអ៊ំបាទមាន់ជិះចាប់ជិះចាប់ទៅហ្នឹងហើយបាទអូបងប្អូននេះកន្លែងគួយញ៉ាំបាយមាននេះម៉ាស៊ីនដេមកអ្នកគ្រូហ៎បាទម៉ាស៊ីនដេសម្រាប់កូនក្មេងអាចក៏ឲ្យញ៉ាំប៉ះបើបានអស់បើលហើយប៉ះពីអញ្ចឹងទៅអូខេហើយកន្លែងផ្ទះបាយយើងមានគំនូររបៀបប៉ាំងខគោអីហ្នឹងទៅហើយយើងមានរបៀបពងទាកូនអីហ្នឹងទៅបាទអញ្ចឹងអ្នកដែលចំណាប់អារម្មណ៍អីអ្នកចង់យកបង្ខំអីចង់ថាអ្នកនៅសុកក្រៅគេថាពូធម្មតាអ្នកសុកក្រៅដូចបរទេសអីគាត់អត់សូវឈើញឯងក៏អីគេពងទាកូននេះរបៀបអញ្ចឹងហូរអ្នកពេលខ្លះបរទេសខ្លះញើតដល់ពេលអញ្ចឹងយើងយកតតាំងផ្ទះបរទេសមកគាត់ខូចគាត់ឆ្ងល់អូអាហ្នឹងស្អីគេហ្នឹងឯងស្នាដៃរបស់លោកគ្រូនេះឈ្មោះលោកគ្រូប្រវិចិត្តបាទនេះមានស្នាដៃច្រើនទៀតណាបងប្អូនអស់គ្នាដែលមានចំណាប់អារម្មណ៍អាចជួយគាំទ្រស្នាដៃ
ដល់គំនូរបស់លោកគ្រូក៏ដូចជាបងប្អូននៅទីនេះដើម្បីបានថវិកាខ្លះទៅដល់ការសិក្សាបន្ថែមដើម្បីជាចំណេះដឹងផងហើយលោកគ្រូនេះក៏ត្រូវការទិញសម្ភារៈផ្សេងផ្សេងច្រើនទៀតដើម្បីផ្គត់ផ្គង់ដល់សិស្សរៀនហ្នឹងហើយអានេះឆ្នោតនេះស្នាដៃកូនសិស្សគ្រូណាបាទនេះតាមឆ្នោតបាទគ្រូយកមកអញ្ជើញបងប្អូនមើលទៀតហើយនេះបាទនេះរួងម្ដាយអូនឌីលបងថាអាក្របីនេះបាទនឹងថាទៀតទីកម្ពស់កូននេះ8ហ្នឹងគ្រូនេះគ្រូហ្នឹងតែអស់ហ្នឹងអរពាន់ផ្ទះអូមកពាន់ផ្ទះចាហើយដល់ទៅប៉ុណ្ណៃមើលហើយឥឡូវហ្នឹងលោកគ្រូពងគាត់ធ្វើឥឡូវគាត់ទៀតតែធ្វើដល់ដល់ខ្លះចឹងទៅហើយគេយករូបដូចគ្នាមកពាន់ផ្ទះទៅធ្វើអីអត់ទេមិនរូបដូចគ្នាកូនរូបហ្នឹងលោកគ្រូធ្វើ10 10 10អូ10 10ហ្នឹងកូនមកស្ទីល10មកស្ទីល10គេយកទៅយកទៅសុខ្រៅឬក៏អត់ទេគេដាក់សថាគារទុំពេទ្យកាលបាយគេពុំធ្វើអាសាគេ36ជាន់អូអរគុណមែនតើអរគុណដល់សថាគារអីចេះអត់36ជាន់អត់ដឹងខ្លួនណាបាទអត់ដឹងសថាគារអីទេសថាគារហ្នឹងគឺ31ជាន់កំងកំនូលោកគ្រូ1000ផ្ទះអូអរគុណមែនតើអរគុណអរគុណអរគុណសម្រាប់ការជួយផ្នែកមួយនេះបាទអញ្ចឹងនេះជាការចូលរួមចំណែកមួយជួយអង្គការឲ្យតាមរយៈការកម្មងគំនួយហ្នឹងឯងចឹងបានថាវិការនឹងមកហើយអញ្ចឹង1000ទាំងហ្នឹងដឹងថាពេលណាហើយគ្រូបានមកហើយខែ5ខែណាបាទឥឡូវបានមកហើយចាប់តាមបាច់ចាប់ដែរអូខេនៅទីនេះនៅទីនេះមានអ្វីដែលពិសេសទៀតសម្រាប់បងប្អូនទាំងអស់គ្នាដោយសារតែនៅទីនេះគឺលោកគ្រូក៏មានបរិញ្ញាបត្រក្មួយក្មួយអំពីរបៀបនៃការចាក់ខ្មុកខ្មុកចុះបាទបាទចាក់ខ្មុកហ្នឹងគឺសម្រាប់ល្ខោនខោលហ្នឹងបាទបាទនេះគឺបងប្អូនអរគ្នាដែលចង់ដឹងភីអ៊ំពុំមីងបងប្អូនដែលតែងតែគ្រប់គ្រងនៅសិល្បៈបុរាណខ្មែរយើងជាពិសេសគ្រប់គ្រងនៅល្ខោនខោលណាហើយយើងតែងតែឃើញការសម្ដែងនៅពាក់មុខហនុមានក៏ដូចជាពាក់មុខបរិមឬក៏ស្អីផ្សេងផ្សេងហ្នឹងគឺប្រហែលជាចង់ដឹងតើរបៀបធ្វើហ្នឹងរបៀបមិនអត់ដែរដឹងសោះគឺវាធ្លាប់ឃើញឯកសារតាម YouTube អីខ្ញុំមិនដឹងទេតែបងប្អូនអរគ្នាចង់មកឃើញផ្ទាល់បាទលោកគ្រូក៏អាចជួយបង្ហាត់បង្ហាញខ្លះខ្លះអំពីរបៀបធ្វើឬក៏អ្នកដែលចង់រៀនក៏អាចមកបានដែរហ្នឹងហើយអត់មានយកលុយយកកាក់អីទេបាទនេះហើយសម្ភារៈអង្គការមានជូនស្រាប់ទៀតហ្នឹងហើយអញ្ចឹងបងប្អូនអស់គ្នាមកលេងក៏អាចមកចូលរួមគ្រប់គ្រងផងដែរដូចជានេះអាចគ្រប់គ្រងនេះមួយម៉ាំងលោកគ្រូប៉ុណ្ណឹង15រៀលមួយ15ដុល្លារនេះអត់ទៅមួយអាទិត្យបាទមួយអាទិត្យបានហើយណាអញ្ចឹងមមតាមមតាក្បុកធំទៀតគឺចំណាយពេលកាន់អាយុទៀតហើយអញ្ចឹងមកថាមមបានសំដែងម្ដងម្ដងហ្នឹងគឺថាត្រូវផលិតក្បុកទាំងអស់ហ្នឹងគឺចំណាយពេលយូរខ្លាំងមែនដែរអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តនឹងគ្រប់គ្រងនៅលខោនខោស្នាដៃសិល្បៈខ្មែរផ្សេងផ្សេងទៅចូលក្នុងគ្រប់គ្រងបងអរគុណច្រើនអញ្ចឹងពេលវេលាវាដូចជារៀងវែងហើយកុំឲ្យបងប្អូនមើលទៅវែងពេកណាអញ្ចឹងជំរាបលាម្ដងទៀតហើយអញ្ចឹងបើសិនជាអ៊ំពុំមីងអាយដាមលោកជំទាវភ្ញៀវកញ្ញាដែលចង់មានចំណាប់អារម្មណ៍ហាក់ចង់មកអង្គការនេះអាចជួយមកបានអាស័យដ្ឋាននៅភូមិក្រាំងម្រោអង្គការក្រាំងម្រោខណ្ឌដង្កោរីទីភ្នំពេញបាទគឺដាក់តាំងតាមយើងខ្ញុំតាមលេខទូរស័ព្ទ012 28 52 93បាទអរគុណលោកគ្រូអរគុណជំរាបលាអរគុណជំរាបលាបងប្អូនអរគុណបាយបាយជូនពរសំណាងល្អសុខភាពគ្រប់គ្រប់គ្នាបាទនោះហ្វេមទៅនោះ